They need to perform high low. ชกบอลนะชกบอลนึงไงแชร์เลยบอลนั่นเลยนะแชร์นะเดี๋ยวส่งชมไปเตี้ยน ក្លិនអមដែលដុះក្នុងស្រាស្រមំដៃបងដៃទីមិនចឹងទេក៏មកការងារជាសាផូតូសបមួយក៏មានការងារធ្វើស្រួលអត់តែចេះច្បាស់ពីកោដីសាំងចេះផូតូសបអីគេឲ្យឡាប់ថប់ឈើមស្ដឹកធ្វើណា អត់ចេះឆ្អើមទេចេះប៉ុណ្ណឹងច្បាស់ការងារគាត់ហីប៉ុន្តែអត់ចេះទេទៀនតាំងវាឆ្នាំទី11ដល់ពេលដល់ហើយតិចតិច